ផោះតាងជាច្រើននៅលើរូបចម្លាក់ប្រាសាទបុរាណខ្មែរបង្ហាញថាក្បាច់គុនប្រដាល់មានតាំងពីសតវត្សរ៍ទី9ដែលកើតចេញពីដូនតាខ្មែរពិតៗ Bên tốt vì miền phiêu chùm rô chùm ra, chùm vinh bảo phết kỳ lạ mùi thái nâng cun khám ái. Cả nạ cam mà thị cá chết rượp chòm cả bảo cốt kỳ lạ xì ghém lực tì xàm bí, chân nàm bì bọn phải bấy. Rô bọc còm phụ chía, ban xâm rạch lục bịa mùi, chanh bì kỳ lạ bảo đá xì ghém lực tật đầy bọc luôn. Đôi chùm đô mộc vinh nâng bịa thả cun khám ái. Hai chùm hồ ní, nơi tại bần tố đã xá, tù bầy thái, mình bình chùn kỳ lạ có một chô bảo cốt cỡ đòi. ការរក្សាចំហនេះមិនមែនជាការរឹងទទឹងឥតហេតុផលឡើយពោលគឺក្បាច់គុនបុរាណខ្មែរបានឆ្លាក់លើប្រាសាទបុរាណខ្មែរយ៉ាងច្រើននៅលើប្រាសាទបាយ័នប្រាសាទអង្គរវត្តនិងប្រាសាទមួយចំនួនទៀត ក្បាច់យុទ្ធគុនប្រដាល់សេរីត្រូវបានហ្វឹកហាត់តាំងពីសម័យបុរាណនៅអាស៊ីអាគ្នេយ៍ហើយនៅក្នុងតំបន់អង្គរទាំងទ័ពនិងរាសាមញ្ញត្រូវបានហ្វឹកហាត់រៀនដោយជនជាតិខ្មែរក្បាច់យុទ្ធគុននេះត្រូវបានគេជឿថាជាប្រព័ន្ធវាយប្រយុទ្ធរបស់ទ័ពខ្មែរនាសម័យអង្គរហើយអាចជាហេតុផលដែលអាណាចក្រខ្មែរកាលនោះខ្លាំងក្លាវាយគ្រប់គ្រងដែនដីនៅតំបន់អាស៊ីអាគ្នេយ៍ ជាក់ស្ដែងផោះតាងរូបចម្លាក់នៅប្រាសាទបាយ័នប្រាសាទអង្គរនិងប្រាសាតដទៃទៀតបានបង្ហាញថាក្បាច់គុនប្រដាល់សេរីខ្មែរមានតាំងពីសតវត្សរ៍ទី9មកម្ល៉េះដែលប្រភពដើមជារបស់ខ្មែរពិតៗប៉ុន្តែក្រោយមកដោយសារការឈ្លានពានលុកលុយលួចប្លន់និងបំផ្លិចបំផ្លាញពីតបសៀមនៅក្រុងអង្គរបណ្ដាលឲ្យភ័យច្រើននៃកម្ពីក្បាច់យុទ្ធគុនប្រដាល់សេរីខ្មែរត្រូវបានបំផ្លិចបំផ្លាញនិងយកទៅធ្វើជារបស់ពួកគេហើយថែមទាំងចាប់ខ្មែ
ដែលបានស្រាវជ្រាវប្រវត្តិក្បាច់កីឡាប្រដាល់បុរាណខ្មែរជាកីឡាមួយប្រភេទដែលគេរៀបចំប្រកួតនៅក្នុងពិធីធំៗដូចជាបុណ្យប្រពៃណីជាតិបុណ្យចូលឆ្នាំជូនកាលថ្វាយស្ដេចទតនិងប្រកួតជ្រើសរើសមេតបអង្គរៈពលសេនាកងវាំងជាដើមហើយភ្នាក់ងារច្រើនគេតែងតែរៀបចំពិធីប្រកួតនៅរដូវប្រាំងពេលដែលកសិកររួចការងារស្រែចម្ការផងដែរ ការនោះការប្រកួតគ្នាគឺកីឡាករត្រូវស្លៀកតែខោខ្លីលើជង្គង់ហើយគ្មានស្រោមដៃទេគឺគេយកអំបោះឆៅទៅរុំរាមដៃតែបីទេគឺរាមចុងអល់រាមកណ្ដាលនិងរាមនាងដៃគួរបញ្ជាក់ផងដែរថារាមកណ្ដាលគេត្រគួញរុំឲ្យបានខ្ពស់ជាងគេពេលខ្លះគេពាក់សំបកឆៅនៅចុងកណ្ដាប់ដៃទៀតផងដើម្បីឲ្យគូប្រកួតឆាប់មានរបួសការប្រកួតនោះអ្នកចាញ់ជូនកាលអាចមានរហូតដល់ស្លាប់ទៀតផងអ្នកឈ្នះគ្មានទោសអ្វីឡើយ ហើយអ្នករៀបចំការប្រកួតត្រៀមរួចជាស្រេចនៅមឈូអាចារ្យព្រមទាំងរង្វាន់សម្រាប់អ្នកឈ្នះចំណែកការប្រកួតមាន5ទឹកដោយសពថ្ងៃនេះដែរការប្រកួតគឺគេយកធូបមកអង្គនជាប្រាំកំណាត់មួយកំណាត់គឺមួយទឹកក្បាច់ប្រដាល់បុរាណខ្មែរមានលក្ខណៈទន់ភ្លន់តែរឹងមាំរហ័សរហួននិងមានសភាពសាហាវក្នុងការវាយប្រហារលើគូប្រកួត ដូចនេះដើម្បីអាចការពារសម្បត្តិវប្បធម៌ជាតិខ្មែរបានគឺមានតែប្រជាពលរដ្ឋខ្មែរគ្រប់រូបថែរក្សានៅសម្បត្តិវប្បធម៌ទាំងឡាយដែលដូនតាបុព្វបុរសបានបន្សល់ទុកនិងលើកតម្កើងដល់កូនខ្មែរជំនាន់ក្រោយដែលស្រឡាញ់និងមានឆន្ទៈពិតៗក្នុងការបន្តវេនដើម្បីទុកជាកេរដំណែលដល់កូនខ្មែរជំនាន់ក្រោយបន្តបន្តទៀតជុំបាត់ហើយនេះពីកម្មវិធី ក្រុមហ៊ុនម៉ាកាសឡែនគម្រោងដីឡូនៅលំនៅឋានដែលមានទីតាំងនៅក្បែរតំបន់ដែលមានសក្តានុពលបំផុតនៅក្នុងខេត្តត្បូងឃ្មុំទិញដីចំការខ្នោក្រុតពីគម្រោងរីយ៉ាត់ហ្វាមទទួលបានការមើលថែទាំតាមស្តង់ដារកសិកម្មទំនើបធានាលើទីផ្សារនាំចេញចំណេញប្រាក់3ដងជារៀងរាល់ឆ្នាំរយៈពេល10ឆ្នាំពេញ ម៉ាកាសឡែនបន្ថែមចំនួនអកម្មដើម្បីបង្កើនទ្រព្យឲ្យសកម្មជីវភាពធូរធារគ្រួសាររស់នៅបានសុខស្រួលតើលោកអ្នកចង់បានគម្រោងដីឡូដែលមានការបង់រំលោះសិទ្ធិជាមួយនឹងការប្រាក់សូន្យភាគរយដែរឬទេក្រុមហ៊ុនដង្ខៅអចលនទ្រព្យនឹងផ្ដល់ជូនលោកអ្នកនៅដីឡូបែបអាជីវកម្មនៅក្នុងតំបន់ដែលមានសក្តានុពលបំផុតនឹងការអភិវឌ្ឍលើគ្រប់វិស័យ CPC News ព័ត៌មានពិតគ្រប់ជ្រុងជ្រោយ